ក្រុមអគ្គនាយករបស់យើងមុំប្រទេសថាលូស៊ីគឺមិនសាសនធ្វើជានាយកអចលនៈសន្តិគមលូស៊ីទេហើយនេះសម្រាប់ជិតថាដកយកតំណែងដែលជានាយករបស់លូស៊ីនោះមិនក៏នាងទៀតហើយអញ្ចឹងនាងចេញមកពីណាដែរទេមិនក៏ជិះខ្ញុំទៀតហើយមិនក៏ច្រឡុកទៀតហើយអញ្ចឹងដល់ពេលនេះខ្ញុំនៅតែជាអគ្គនាយកនៅឡើយបាត់មរអស់ទៅ រឿងគូនិស័យទើបរៀបការ